បាទក្នុងឆ្នាំ2018គឺខ្ញុំមុននឹងឈានចូលក្នុងវិស័យចរណាទ្រព្យគឺខ្ញុំមានមិត្តភក្តិខ្ញុំ4-5 នាក់មិត្តភក្តិខ្ញុំហ្នឹងគឺវាមិនមែនជារឿងដែលងាយស្រួលទេដែលលោកភូចន្ទដារិនដែលបច្ចុប្បន្នជាអគ្គនាយកនិងជាស្ថាបនិកក្រុមហ៊ុនសំណង់ផ្ទះលំនៅកូនកាត់ទំនើប SR Real Estate នៅក្នុងការជិញប្រឡូកក្នុងវិស័យអចលនទ្រព្យពិបាកក៏ដោយសារតែពីមុនលោកគឺជាអ្នកជំនួញម្នាក់ដែលរកស៊ីផ្ដល់តែឥណទានជូនប្រជាពលរដ្ឋនៅតាមជនបទតែពេលនេះបែរក្លាយជាអ្នកវិនិយោគិនវ័យក្មេងនៅក្នុងវិស័យអចលនទ្រព្យទៅវិញនេះក៏ដោយសារតែលោកមើលឃើញពីតម្រូវការផ្ទះមានការកើនឡើងឥតឈប់ទើបលោកសម្រេចចិត្តចាប់ផ្ដើមចាប់យកវិស័យអចលនទ្រព្យក្រៅអំពីវិស័យហិរញ្ញវត្ថុលោកក៏ធ្លាប់បានលើកឡើងថាដោយឆ្លងកាត់នៅស្ថានភាពគ្រោះសារដែលធ្លាប់តែក្រីក្រលំបាកលោកក៏បានលើកឡើងថាបើយើងកាត់មកក្រសូមកុំបន្តវេនភាពក្រទៅឲ្យអ្នកជំនាន់ក្រោយតស៊ូឡើងដើម្បីលុបបំបាត់នៅភាពក្រីក្រទាំងអស់គ្នាខាងក្រោមនេះគឺជាកលលនៃការចាប់ផ្ដើមរកស៊ីអចលនទ្រព្យលើកដំបូងរបស់លោក1ត្រូវស្វែងយល់ពីវិស័យអចលនទ្រព្យឲ្យបានច្បាស់ជាមុនសិនមុននឹងប្រឡូកចូលជ្រៅទៅក្នុងវិស័យអចលនទ្រព្យដំបូងត្រូវតែត្រៀមខ្លួនទាំងសមត្ថភាពជំនាញនិងដើមទុនឲ្យបានគ្រប់គ្រាន់ដើម្បីអាចមានលទ្ធភាពក្នុងការទប់ទល់និងទប់ស្កាត់ហានិភ័យផ្សេងៗដែលនឹងកើតមានឡើងអំឡុងពេលដំណើរការតាមស្ថាបនិកក្រុមហ៊ុន SR Real Estate នេះបានបង្ហាញថាដើម្បីអាចក្លាយជាអ្នករកស៊ីនៅក្នុងវិស័យនេះបានដំបូងគួរតែធ្វើជាភ្នាក់ងារអចលនទ្រព្យ2ទៅ3ឆ្នាំសិនដើម្បីសន្សំបទពិសោធន៍និងដើមទុនសម្រាប់ការវិនិយោគ2ការសហការគ្នាជាជំហានទី1នៃការចាប់ផ្ដើមដំបូងជាវិញធ្វើតែម្នាក់ឯងដែលមានជំនាញនិងបទពិសោធន៍នៅលើវិស័យហិរញ្ញវត្ថុក្រាស់ក្រែលរួមទាំងបានអង្កេតមើលទីផ្សារមានការឡើងចុះកម្រិតណានោះលោកចន្ទរិនរួមទាំងមិត្តភ័ក្តិប្រមាណអ្នកទៀតបានចូលទុនគ្នាទិញយកផ្ទះឬបរិយាដែលទើបតែចាប់ផ្ដើមសាងសង់ទុកដើម្បីលក់បន្តនៅពេលសាងសង់ហើយមិនដល់ប្រមាណថ្ងៃផងលោកបានចំណេញប្រាក់ខ្ទង់$100,000ឯណោះពីការវិនិយោគនេះដែលនេះគឺជាការចាប់ផ្ដើមដំបូងរបស់លោកផងដែរ3តាមដានទីផ្សារអចលនទ្រព្យឲ្យបានខ្ជាប់ខ្ជួនលោកបានបង្ហើបថាទិញអចលនទ្រព្យទុកដើម្បីលក់បន្តបានចំណេញគឺត្រូវតែចេះព្យាករណ៍ពីអនាគតថាតើនៅថ្ងៃខាងមុខតម្លៃនិងតម្រូវការនៃអចលនទ្រព្យដែលយើងបានទិញនោះនឹងទៅជាយ៉ាងណាបូកគឺមិនត្រូវចេះតែទិញដោយឃើញតម្លៃទាបឬកំឡុងល្អនោះទេតែត្រូវគិតពីខ្សែក្រណាត់ពលនៃតំបន់និងទីតាំងទៅតាមចរន្តនៃការអភិវឌ្ឍ4ចាប់ផ្ដើមពីតូចទៅច្រើនដោយក្រៃអត់ធ្មត់អគ្គនាយកវ័យក្មេងរូបនេះបានបន្តទៀតថាចាប់ផ្ដើមពីតូចនឹងដើរដល់សន្សំសន្សំទើបអាចដើរបានយូរនិងដើររលូនជាក់ស្ដែងដំបូងឡើយលោកមានប្រាក់តែបន្តិចបន្តួចសម្រាប់ការវិនិយោគដែលទិញបានត្រឹមតែបុរីឬផ្ទះល្វែង2-3តែប៉ុណ្ណោះតែដោយការអត់ធ្មត់និងចំណងចង់ដែរនៅក្នុងវិស័យអចលនទ្រព្យនេះលោកក៏ចេះតែបន្តដើរទៅមុខដោយមិនរុញរារហូតមានទុនគ្រប់គ្រាន់សម្រាប់វិនិយោគគម្រោងធំៗដូចពេលបច្ចុប្បន្ននេះ